សាខាកម្មគនត្រូលខេត្តប៉ៃលិនចុះត្រួតពិនិត្យតំណែងហូសុពលភាពនិងខូចគុណភាពនិងធ្វើតេស្តអាហារបរិភោគនៅផ្សារប៉ាហីព្រឹកថ្ងៃទី7ខែកញ្ញាឆ្នាំ2015សាខាកម្មគនត្រូលខេត្តប៉ៃលិនសាខាជាមួយមន្ទីរពាណិជ្ជកម្មខេត្តបានចុះត្រួតពិនិត្យតំណែងហូសុពលភាពនិងខូចគុណភាពនិងធ្វើតេស្តអាហារបរិភោគដែលដាក់តាំងលក់នៅផ្សារប៉ាហីស្ថិតក្នុងភូមិប៉ាហីត្បូងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនលោកសានវិជាសារវុធប្រធានសាខាកម្មគនត្រូលប្រចាំខេត្តប៉ៃលិនបានឲ្យដឹងថាសាខាកម្មគនត្រូលខេត្តប៉ៃលិនតែងតែចុះត្រួតពិនិត្យទំនិញជារៀងរាល់ខែនៅតាមផ្សារនិងនៅតាមតូបលក់ទំនិញទូទាំងខេត្តក្នុងគោលបំណងពិនិត្យមើលទំនិញដាក់តាំងលក់ដែលហួសកាលកំណត់ប្រើប្រាស់ទំនិញខូចគុណភាពទំនិញមិនមានផ្លាកសញ្ញាត្រឹមត្រូវពុំមានសម្បកវេចខ្ចប់ត្រឹមត្រូវទំនិញមិនមានច្បាប់អនុញ្ញាតនិងទំនិញដែលមានសារធាតុគីមីជាដើមលោកបន្តថាកន្លងមកបន្តពីរកឃើញទំនិញខូចគុណភាពសាខាកម្មគនត្រូលតែងតែដកហូតទំនិញទាំងនោះដកហូតយកទៅរក្សាទុកដើម្បីធ្វើការកំទេចជៀសវាងកុំឲ្យអាជីវករដាក់តាំងលក់នាំឲ្យខូចសុខភាពរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាការចុះត្រួតពិនិត្យនេះដែរលោកសានវិជាសារវុធប្រធានសាខាកម្មគនត្រូលខេត្តប៉ៃលិនបានយកឧបករណ៍ធ្វើតេស្តទៅលើចំណីអាហារបរិភោគប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋដែលដាក់លក់នៅផ្សារប៉ាហីដែលបានត្រួតពិនិត្យទៅលើប្រហិតសាច់គោត្រីផ្លានីននាំមកពីប្រទេសថៃអំបិលនិងអាហារផ្សេងៗទៀតដើម្បីរកសារធាតុបូរៈធ្វើឲ្យប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងដល់បងប្អូនប្រជាពលរដ្ឋក្នុងការធ្វើតេស្តជាក់ស្ដែងមិនបានរកឃើញសារធាតុបូរៈទេពីព្រោះថាក្រុមអាជីវករជាអ្នកលក់ដូរមានការយល់ដឹងច្រើនតាមរយៈការផ្សព្វផ្សាយជាប្រចាំនៅតាមទូរទស្សន៍ផងដែរបន្ទាប់មកសាខាកម្មគនត្រូលនិងមន្ទីរពាណិជ្ជកម្មបន្តទៅត្រួតពិនិត្យទំនិញហូសុពលភាពនិងខូចគុណភាពនៅតាមតូបនីមួយៗដែលដាក់លក់ទំនិញនៅជុំវិញផ្សារប៉ាហីហើយលោកសានវិជាសារវុធប្រធានសាខាកម្មគនត្រូលខេត្តប៉ៃលិនបានធ្វើការណែនាំដល់បងប្អូនប្រជាពលរដ្ឋនិងអាជីវករទាំងអស់មុននឹងយកទំនិញមកលក់ត្រូវមើលផ្លាកសញ្ញាឲ្យបានត្រឹមត្រូវនិងទំនិញណាដែលហូសុពលភាពនិងខូចគុណភាពសូមកុំដាក់លក់ឲ្យសោះដើម្បីជៀសវាងការនៅជំងឺផ្សេងៗនិងប៉ះពាល់សុខភាពផងដែរជាពិសេសកំទេចមីកញ្ចប់តូចទឹកខ្មេះរូបទន្សាយនិងចាហួយដងហាមលក់នៅលើទីផ្សារតាមតូបជាដាច់ខាតព្រោះថាទំនិញទាំងនេះធ្វើឲ្យប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងបង្កទៅជាការមហារីកក្អួតឈាមប៉ះពាល់អាយុជីវិតរបស់បងប្អូនទន្ទឹមនេះអាជីវករទាំងអស់មុននឹងទិញទំនិញយកមកដាក់តាំងលក់ត្រូវពិនិត្យមើលការប្រឆាំងផលិតនិងក្រុមហ៊ុនឲ្យបានច្បាស់លាស់ដើម្បីជៀសវាងពេលសមត្ថកិច្ចកម្មគនត្រូលចុះពិនិត្យឃើញហូសកំណត់ដកហូតដែលនាំឲ្យខាតបង់សេដ្ឋកិច្ចគ្រួសាររបស់បងប្អូនក្នុងពេលចុះត្រួតពិនិត្យទំនិញសមត្ថកិច្ចកម្មគនត្រូលបានដកហូតទំនិញខូចគុណភាពមួយចំនួនពីអាជីវកររួមមានទឹកខ្មេះរូបទន្សាយថៃ20ដបចាហួយដង1220កញ្ចប់តូចកំទេចមីស្អុយ790កញ្ចប់តូចនឹងទឹកក្រូច10ជោ10យកទៅរក្សាទុកនៅស្នាក់ការកម្មគនត្រូលខេត្តដើម្បីចាត់ចែងតាមនីតិវិធីច្បាបអាយុពេលណាទៅបានជ្រក់បាត់ចង់បានតែយកកាច់កាច់ខោយកទៅទៅទៀតយកមកស្កាយមកតែមិនទៅមិនខ្វល់ម៉ៃទៅអត់ទៅយកទៅតាមបាត់ខ្ញុំបានមកបាទខ្ញុំទៅសាមួយថ្ងៃព្រោះខ្លួនបើខែ15នេះជិះប៉ុណ្ណាដាក់ពីរនេះមួយទៀតចាំ